Le date uno. Un poco de pan. Liêng ho à lâm ho đau ho. Câu đó rồi luôn cũng mà cái chỗ bảy câu thì mình như lớn បាទសូមគ្រប់នឹងជម្រាបសួរប្រិមិត្តកំពុងតែតាមដានការផ្សាយផ្ទាល់របស់ក្រុមការងារ Post New Media មកគឺគណៈបកពេលនេះក្រុមការងារយើងខ្ញុំកំពុងតែធ្វើស្ក្រីតការបាទចេញពីអបាទបរិវេណបុរីមួយកន្លែងស្ថិតនៅក្នុងសង្កាត់ចោមចៅទី3បាទខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញហើយនេះគឺជាទិដ្ឋភាពដែលមានកម្លាំងអាជ្ញាធរមូលដ្ឋានសមត្ថកិច្ចបាទចម្រុះបាទគឺមកផ្ទះល្វែងមកកន្លែងដែលសង្ស័យថាបុរសនេះសង្ស័យថាគាត់ប្រើប្រាស់នៅសារធាតុញៀនជ្រុលបាទប្រិមិត្តសង្ស័យថាគាត់ប្រើប្រាស់នៅសារធាតុញៀនជ្រុលបាទទៅបណ្ដាលឲ្យមានការថាលើនគឺកំពុងមានការញាប់អើខ្លាំងមែនទែនរបស់បុរសសំណាក់ជីវរដ្ឋដូចដូចជាអាជ្ញាធរមូលដ្ឋានបាទដូចជាអាជ្ញាធរមូលដ្ឋានដល់កំពុងមានការញាប់អើខ្លាំងមែនទែនបាទស្ថិតនៅបរិវេណទីតាំងគឺស្ថិតនៅបុរីបាទស្គាល់បាទស្ថិតនៅក្នុងសង្កាត់បាទចោមចៅទី3ខណ្ឌពោធិ៍សែនជ័យបាទរាជធានីភ្នំពេញលោមរឿងប្រើនិតិវិធីយ៉ាងណាបាទគាត់ខ្ញុំក៏ចាំទៅពេញខ្ញុំក៏ទៅលោកអូនឯងបកកែថតបងពីបងផ្ទះបែបហ្នឹងចឹងក៏បានដែរខ្ញុំទៅដែរអពិមិត្តឡើងគឺខាងសមត្ថកិច្ចយើងបាទចម្រោះតែម្ដងគាត់កំពុងសហការគ្នាបាទសហការគ្នាដើម្បីបាទចោះខាត់ខ្លួននៅបរិមាណសង្ស័យគាត់ប្រើប្រាស់នៅសារធាតុញៀនជ្រុលបាទរហូតដល់បាត់បង់ស្មារតីបាទដោយបាត់បង់ស្មារតីពិមិត្តនេះបាត់បងនេះបាត់ហើយអត់ឃើញអូដើរដល់ក្នុងដល់ដើរដល់ដើរមកក្នុងនោះដល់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 មកនោះនោះអូខេអូខេមើលនោះមើលទៅឃើញដល់ដល់ដល់មកដល់ដល់ដល់មកឃើញហ្នឹងបាទនេះនោះយកឲ្យគប់បាទយកឲ្យគប់វាយ៉ាខ្ញុំនឹងក្រុមមកវិញអូខេវាដល់ចុះដល់ឡើងបងដល់ចុះដល់ឡើងក្នុងទីម៉ូតូបារ៉ាម៉ូតូគៀនទ្វាមែនបាទអូណាម៉ូតូគៀនទ្វាហ្នឹងជួយណាតតមួយដេថាអញ្ចឹងអត់ទៅខ្លាចមានតែខ្លាចបងណាបាទប្រិមិត្តនេះគឺមិញហ្នឹងគឺមានអំបែងកែវហើយក្នុងមកទៀតហើយប្រិមិត្តអូអូ
មិនទៅគាត់ហ្មងម្ល៉េះទៅគាត់បាទបាទប្រិមត្តហើយនេះគឺយន្តការភាពរបស់កងកាំងងារក្នុងកំពង់ផ្សាយផ្ទាល់ឡើយពុំមានការភ្ញាក់ផ្អើលមែនទែនដល់កម្លាំងអាធមូលដ្ឋានដូចជាសមត្ថកិច្ចបើគាត់ចុះមកដល់បរិវេណទីតាំងនៃកន្លែងបាទកាត់ហេតុហ្នឹងហើយបាទប្រិមត្តបាទចាញ់ទេបងចាញ់ណាម៉ែចាញ់ណាម៉ែដឹងថាបរទេសបាទប្រិមត្តសូមបញ្ជាក់គឺបុរសនៃជនបរទេសហ្នឹងគឺអត់ដឹងថាជនជាតិអ្វីច្បាស់ប្រិមត្តបុរសាតែបាទនៅខាងក្នុងនោះបាទនៅខាងក្នុងនោះឡើយគឺមានការប្រាប់ឲ្យខ្លាំងមែនទែនពីសំណាក់អាជ្ញាធរមូលដ្ឋានក៏ដូចជាបាទកម្លាំងមានសមត្ថកិច្ចបាទគឺទាំងអស់ទាំងប្រិមត្តបាទគឺទាំងអស់ទាំងគឺចុះមកដល់បរិវេណទីតាំងនៃកន្លែងកាត់ហេតុហ្នឹងហើយបាទគឺកន្លែងកាត់ហេតុហ្នឹងហើយគឺស្ថិតនៅបាទគឺស្ថិតនៅក្នុងបុរីមួយកន្លែងនៅក្នុងសង្កាត់ចោមចៅទី3ខណ្ឌពោធិ៍សែនជ័យបាទឥឡូវនេះគឺកំពុងនឹងវត្តឡើងគឺបាទមានការញាក់បើខ្លាំងមែនទែនបាទពីដំណាក់បងប្អូនជាប្រដ្ឋក៏ដូចជាអាជ្ញាធរមូលដ្ឋានបាទដែលនៅជុំវិញបរិវេណបាទទីតាំងនៃកន្លែងកាត់ហេតុហ្នឹងតែម្ដងបាទប្រិមត្តបាទប្រិមត្តសូមបញ្ជាក់គឺករណីបាទគឺករណីខ្មែរអនិកជនដែលគេបណ្ដឹងចេញពីប្រទេសសហរដ្ឋអាមេរិកមកបាទឡននឹងគឺកពតសង្ស័យតែគាត់សង្ស័យប្រើប្រាស់នៅសារធាតុញៀនជ្រុលបាទទើបបណ្ដាលឲ្យបាទទើបបណ្ដាលឲ្យបាទមានការដូចថាឡននេះគឺមានការចាប់អល់គឺប្រើបាទថាគប់បាទរបស់របរបាទគប់បាត់បោមានកាន់កែវកាន់ណែមិញក្រុមការងារយើងឈរក្បែរហ្នឹងក៏បាទក៏គប់បាទប៊ីនត្រូវក្រុមការងារយើងផងដែរប្រិមិត្តបាទប្រិមត្តឡើយកំពុងមានកាយាយជូតខាងមុខខាងឯស្អាតមកកំឡុងមូលឋានពេញនេះបាទជូតកាសាមកដល់ហើយអាប្លុកនេះអាប្លុកនេះឯងបងគួយអស់សង្ឃឹមចុយមកបាទចឹងសើមិនស្រួលតែមិនចំចៅមួយស្រួលទេអើហត់ពេញផ្លូវបងអាហត់ពេញផ្លូវគួរយកវាយកវិញអានោះទៀតបាទបាទសូមផ្អើលមិញចេះចូលហើយយើងមិនជាគេអានោះចូលទៀតគេហត់តងឡានមកមិញយត់ឈិនទេបងសោយត់ឈិនកែទៅឈប់មុខមិញបែងហោះមកប៉ណ្ណឹងហើយទៀតបាយក៏បាក់កែវវិញកែបាក់កែវហ្នឹងក៏កែវមកអាជំនាញមានសំណាញ់ហ្នឹងបាក់យកអូតាំងទៅនេះណាទៅកំពីសំជុំ
្រមមកលេខលេខបាត់ឡានបាត់ឡានបាទប្រិមិត្តលើកំពុងមានការផ្ញើបាល់ខ្លាំងមែនទែនបាទពីសំណាក់បងប្អូនអឺជីវរដ្ឋក៏ដូចជាអាជ្ញាធរមូលដ្ឋានហើយនឹងកំពុងមានសមត្ថកិច្ចបាទគ្រប់បាទស្ថាប័នគឺចម្រោះបាទវាចុះមកដល់បរិវេណទីតាំងនៃកន្លែងកើតហេតុហ្នឹងហើយបាទឥឡូវហ្នឹងគឺកំពុងតែបាទរកយុទ្ធពិសេសយុទ្ធពិធីអវិធីបាទវិធីដើម្បីចូលខត់ខ្លួនបាទនៅបុរសម្នាក់ដែលជាខ្មែរនិកជនបាទដែលគេត្រូវគេបណ្ដេញមកពីលីសូតាមភពអមមិនបណ្ដេញមកពីបាទទីអាមេរិកប្រិមិត្តឥឡូវហ្នឹងគឺកំពុងតែបាទបានទៅវាអត់ចាញ់បើបាច់ទៀតគេសៅទឹកគេចង់សព្ទាខ្ញុំមិនចង់ទេខ្ញុំណោតខ្ញុំចង់ចាំងតាំងចង់មើលសិនមកហឹកនេះដូចទេអស់ទឹកតែ10000ចាំងមួយទៅអើបងៗបងចាំងទៅចាំងទៅចាំងឡើយលីលីហ្នឹងលីលីអត់ទៅដល់កម្លាំងជីវលតមកនេះនៅនឹងបានបាច់នៅឈូឆោច្រើនឯមេដៃក៏ប្រាប់ទៅយានរកពីនេះឲ្យបានចាយមួយទៀតអឺមកឲ្យផត់ទៅមកមកឲ្យមានជ្រុលមកផងឲ្យផត់ទៅបាននេះបាទយកកងការរកបានឡាយខ្ញុំចូលឡើយបានបាទបាទបានទេបាទបាទប្រិមិត្តតាមឥឡូវនេះតាមការសំណូមពររបស់សមាជិកគាត់សូមឲ្យខាងក្រុមការងារយើងខ្ញុំបាញ់ផ្អាកការឡាយត្រឹមតែប៉ុណ្ណេះសិនប្រិមិត្តណាបាទសូមចិត្តស្ដាយបងខាងសមាជិកគាត់សូមផ្អាកបាទការឡាយត្រឹមតែប៉ុណ្ណេះដោយសារឥឡូវគឺទុកខាងជំនាញគាត់អ្នកធ្វើការម្ដងប្រិមិត្តទុកជំនាញគាត់អ្នកធ្វើការម្ដងបាទអរគុណច្រើនបាទប្រិមិត្តរកការតាមដានទស្សនាដោយការផ្សាយផ្ទាល់របស់ Page Post News អរគុណច្រើនប្រិមិត្ត